สวัสดีค่ะทั้งអស់គ្នាសួស្តីទាំងអស់គ្នាចា សวัสดีค่ะទាំងអស់គ្នាថ្ងៃនេះចង់មកមើលរិស័យឲ្យទាំងអស់គ្នាទៀតហើយណាគឺមើលនៅក្នុងអ្នកដែលកើតជຸດឆ្លូវខាថោះរហូតទៅដល់គោលតែម្ដងប្រចាំឆ្នាំ2022នេះហើយក៏ប្រចាំខែ11តែម្ដងណាអញ្ចឹងចូលមកតាមដានទាំងអស់គ្នាមិនថាទាំងអស់គ្នាជាក្រុមឈុត630ឬក៏ជា fan page ទាំងអស់គ្នាទេក៏ទាំងអស់គ្នាអាចមកតាមដានបាននៅក្នុងការឆែករិស័យប្រចាំខែដែលចៅម៉ែរីរីនឹងធ្វើជូនទាំងអស់គ្នាតែម្ដងប្រចាំខែណាគឺទាំងអស់គ្នាគ្រាន់តែដឹងថាជຸດឆ្លើខាថតទៅបានហើយតែខ្លួនឯងឆ្នាំអីគេអញ្ចឹងណាវាមានប្រចាំថ្ងៃហើយវាមានប្រចាំខែណោះហើយតទៅទៀតហ្នឹងក៏មានឲ្យទាំងអស់គ្នាហ្នឹងគឺមើលឲ្យប្រចាំឆ្នាំផ្សេងទៀតណា2023តែអត់ទាន់ដល់ហ៎អញ្ចឹងចៅម៉ែក៏អត់ទាន់មើលឲ្យទៅពេលដល់ក៏មើលឲ្យអញ្ចឹងណាសុំแชร์មួយសិនអញ្ចឹងបងប្អូនគ្នាចូលមកแชร์ចូលក្រុមខាគ្រូឲ្យแชร์ទៅណាដើម្បីដូរខាគ្រូអូខេទុកទូរស័ព្ទស្រួលបួលសិនសวัสดีค่ะបងម៉ូនីកាសวัสดีจ้าសំแซមួយសិនจ้าលោកសៀខាគ្រូ10ដងកូនខ្ញុំ Thank you អេបនឹងមកសៀនឹងកូនម៉ែសែដែរហ្នឹងសែឲ្យណាណីដល់យើងនឹងអត់ថ្ងៃនេះពិសេសមែនតែនណាពិសេសវិសាលមែនតែនសែសិនចាំនិយាយគ្នាមើលទៅដើម្បីកៃឡាយណោះកៃឡាយនៅທາງជីវិតរបស់យើងណាអញ្ចឹងមុននឹងចូលដល់ប្រធានបទរបស់ពួកយើងចៅម៉ែហ្នឹងក៏មានផៃឲ្យអ្នកទាំងអស់គ្នាមើលហ្នឹងច្រើនដែរច្រើនឈុតណាយកតែ2ឈុតមកមើលបានហើយដោយសារច្រើនពេកព្រោះថ្ងៃហ្នឹងចៅម៉ែហ្នឹងក៏ទៅឡាយនៅក្នុងថ្នាក់មេរៀនថ្ងៃនេះគឺរៀនមេរៀនទី4នៅក្នុងថ្នាក់មេរៀនថ្លឹងឆ្អឹងបើករហ័សចក្រវាលណាគឺមេរៀនទី4របស់ពួកយើងឈ្មោះថាគឺ
មើទេវតាប្រចាំដួងដាវណាអញ្ចឹងទៅចៅម៉ាយក៏ព្យាយាមបិទមេរៀនឲ្យលឿនបំផុតដើម្បីប្រញាប់ទៅសាងតម្រាដើម្បីផ្ញើជូនទៅដល់ fan page FC ទាំងអស់គ្នាហើយថ្ងៃនេះចៅម៉ាយមកមើរិស័យឲ្យទាំងអស់គ្នាគឺយកផៃចក្រវាលមកឈុតហើយក៏យកផៃទេវតាដើម្បីមើរិស័យប្រចាំខែប្រចាំឆ្នាំឲ្យទាំងអស់គ្នាគឺមើ5សន្លឹកតែម្ដងណាមិនមែន3សន្លឹកទេគឺមើប្រចាំជុតឆ្លើខាថោះរហូតដល់ឆ្នាំកុលតើឲ្យទាំងអស់គ្នាប្រើជីវិតបែបណានៅក្នុងខែ11នេះគួរប្រុងប្រយ័ត្នអ្វីខ្លះពាក់ព័ន្ធនឹងរឿងសុខភាពទាំងអស់តែម្ដងណាហើយសម្រាប់អ្នកណាពេញចិត្តចង់មើរិស័យចោះរិស័យប្រចាំឆ្នាំគឺទាំងអស់គ្នាអាចទិញមេរៀនរបស់ពួកយើងបានណោះទិញប្រេនរបស់ពួកយើងបានគឺនៅក្នុងតម្លៃ630ដុល្លារណាមីងអាប់ប្រេនៅអោនឹងកងយូណៃអឺហេឡូមីណាមីណាអញ្ចឹងអ្នកទាំងអស់គ្នាអាចណាទាំងអស់គ្នាអាចបញ្ជាទិញប្រេនវិមានរចនារបស់ពួកយើងបាននៅក្នុង10ឈុតប៉ុណ្ណោះ10ឈុតហ្នឹងទាំងអស់គ្នានឹងបានចោះរិស័យនឹងបានចូលមេរៀនថ្លឹងចង្អឹងបើករហាត់ចក្រវាលដែលមេរៀនហ្នឹងមានតម្លៃ1500ដុល្លារអញ្ចឹងទាំងអស់គ្នាបានប្រេនវិមានរចនា10ឈុតបែបនេះគឺ30ដបតែម្ដង30ដបសម្រាប់ចែកបងប្អូនលៀបគឺជាប្រភេទលេសើមរិស័យសើមដួងដើម្បីឲ្យទាំងអស់គ្នាហេងតាន់ចិត្តតែម្ដងណាអញ្ចឹងទាំងអស់គ្នាពេញចិត្តទាំងអស់គ្នាជឿជាក់លើចៅម៉ែទាំងអស់គ្នាបញ្ជាទិញបានដោយគ្រាន់តែ inbox ចូលមកហើយក្រុមការងាររបស់ពួកយើងនឹងតាក់ទងទៅរកទាំងអស់គ្នាឆ្លងកាត់ការប្រឹក្សាយ៉ាងត្រឹមត្រូវទៅឲ្យទាំងអស់គ្នាបងលុយដោយការពេញចិត្តហើយតមកទៀតទាំងអស់គ្នាក៏អាចតាក់ទងតាមសាខាដែលទាំងអស់គ្នាយល់ថាពេញចិត្តតាក់ទងទៅរកគាត់ដើម្បីយក promotion មួយនឹងណាហើយ promotion មួយនេះមានតម្លៃត្រឹមតែ630ដុល្លារប៉ុណ្ណោះគឺបាន10ឈុតតមកទៀតក៏ពួកយើងមាន promotion ដើម្បីរើសលេខទូរស័ព្ទឲ្យ fan page FC ទាំងអស់គ្នាគឺ69ដុល្លារហើយសម្រាប់កែឆុងជូនទាំងអស់គ្នាប្រចាំឆ្នាំ2023គឺថែមស្ដេចនេះឲ្យម្អងតែម្ដង69ដុល្លារណា69ដុល្លារនេះគឺថែមឲ្យទាំងអស់គ្នាចង់បាន brand ទាំងអស់គ្នាចង់បានក្រុមផ្កាស្នេហ៍ទាំងអស់គ្នាចង់បានបែបណាចង់បានទៀនបំណងទាំងអស់គ្នាបានទាំងអស់តែម្ដងណានេះទៀនបំណងរបស់ពួកយើងគឺទៀនបំណងរបស់ពួកយើងនឹងផលិតអំពីក្រមួនខ្មុំតែម្ដងណាតាមសាខាដែលទាំងអស់គ្នាយើងបងបើកសលេងណាទាំងអស់គ្នាពេលដែលចូលមកទាំងអស់គ្នាបើកសលេងខ្លួនឯងសិននឹងអត់ចៅម៉ៃឆៃសលេងរៀបរយអស់ហើយអូខេអញ្ចឹងទៀនបំណងទាំងអស់គ្នាអាចដុតប្រចាំខែណាដុតជារៀងរាល់ខែព្រោះបានការអភិសេករៀបរយអស់ហើយអញ្ចឹងគ្រប់ brand ទាំងអស់មិនថាវត្ថុមង្គលមិនថា brand វិមានរចនាគឺចៅម៉ែបានធ្វើកិច្ចអភិសេកយ៉ាងរៀបរយដើម្បី support ឌួងឲ្យទាំងអស់គ្នាគឺពាក់ព័ន្ធនឹងតម្រាហុងស៊ុយបែបបុរាណទាំងអស់តែម្ដងហើយសម្រាប់អ្នកណាដែលគាត់ចង់រៀនណាគឺចូលមករៀនទាំងអស់គ្នាពួកយើងមានមេរៀនជាច្រើនដើម្បីឲ្យអ្នកទាំងអស់គ្នាប្រើជីវិតដោយរបៀបណានៅពេលដែលចូលមករៀនជាមួយវិមានរចនាហើយការានទីគុណភាពទាំងអស់តែម្ដងមិនថា brand ឬវត្ថុមង្គលព្រោះចៅម៉ាយជាគ្រូយ៉ាងពិតប្រាកដដែរមិនទៅនិយាយទៅខុសឆ្គងមួយអ្នកទាំងអស់គ្នាឡើយគឺនិយាយបែបណាក៏ធ្វើបែបហ្នឹងហើយបញ្ជីការយើងក៏មានតាមកฎរបៀបតាមច្បាប់ទម្លាប់ប្រទេសនីមួយៗហើយអ្វីដែលសំខាន់ណាយើងក៏យកទៅអភិស័យទៀតអញ្ចឹងណា brand យើងណាអញ្ចឹងសង្ឃឹមថាទាំងអស់គ្នានឹងយល់ពីបេះដូងរបស់ចៅម៉ាយដែលចង់ឲ្យទាំងអស់គ្នាយ៉ាងពិតប្រាកដណាឥឡូវព្រីមអូខេមកយើងដល់ហើយណា
ដល់ការមើលរិស័យហើយអញ្ចឹងចាំអញមើលរិស័យជូនទាំងអស់គ្នាតែម្ដងណាខាមើលរិស័យជូនកល្យាណមិត្តទាំងអស់គ្នាព្រោះអីគឺរិស័យយើងត្រូវអាប់ដេតប្រចាំខែអញ្ចឹងណាហើយចាំមិនអត់កាត់តវីដេអូទេដោយសារគឺរិស័យនេះវាមានវេលាតែត្រឹម30ថ្ងៃប៉ុណ្ណោះដែលមានកម្លាំងអធិពលនៅក្នុងការមើលរិស័យអញ្ចឹងណាអេណាណាសវត្តីខាអញ្ចឹងសូមប្រោវិចារណញ្ញាណនៃការរាប់ឈុំណាអញ្ចឹងនេះគឺជាការមើលរិស័យបែបទូទៅមិនមែនបានចោះរិស័យទៅលើអ្នកណាម្នាក់ទេឆ្នាំជូតជូត1000អ្នកជូត100អ្នកឆ្នាំកុលកុល1000អ្នកកុល100អ្នកអញ្ចឹងអ្នកទាំងអស់គ្នាជឿអ្នកអស់គ្នាសប្បាយចិត្តជ្រើសរើសអ្វីដែលល្អយកទៅជឿដើម្បីការប្រើជីវិតរបស់ពួកយើងទៅថ្ងៃអនាគតរបស់ពួកយើងគឺជាកៃឡាយសម្រាប់ការប្រើជីវិតហើយគ្មាននរណាបង្ខិតបង្ខំយើងឲ្យយើងមកជឿឡើយកន្លែងនឹងអញ្ចឹងសូមទាំងអស់គ្នាប្រើវិចារណញ្ញាណនៃការរាប់ឈុំដែរណាប្រើវិចារណញ្ញាណនៃការស្ដាប់ទាំងអស់គ្នាអូខេណាអញ្ចឹងទាំងអស់គ្នាទៅសេឆ្នាំរបស់ខ្លួនឯងហើយក៏សរសេរការ៉េ9ក៏បានដែរចូលមកដើម្បីហេងទាំងអស់គ្នាព្រមឲ្យនៅចានីសាអរតនៈម៉ែព្រមនៅមីរស្មីអាអូនគីមព្រមនៅបងបងធីបងភីនណាបងអាតោះយើង5សន្លឹកណាខាអូខេអេដាតោះតោះតោះខ្លួនឯងណាអូយបងសិទ្ធិប្រចាំភូមិខ្ញុំឆ្នាំជូនមែនបងម៉ូនីកាបងម៉ូនីកាឆ្នាំកុលអូខេណាចាំសិនណាអញ្ចឹងយើងមើលចាប់ពីជូតមុនគេអូខេព្រោះជូតគឺជាការចាប់ផ្ដើមណាឃើញគ្រូស្អាតអញ្ចឹងកុំតន់ទៅណានៅមើលសិនសេតកូនសេអូខេណាខាចូលឲ្យគ្រូចូលឯណាខាអើហើយក៏ចុងកម្មវិធីពេលចប់នឹងម៉ៃក៏មានបង្រៀនអ្នកទាំងអស់គ្នាឲ្យប្រើជីវិតបែបណាណោះដើម្បីយើងចេះប្រើជីវិតរស់នៅដោយពោពេញដោយគុណភាពតែម្ដងណាព្រមចាព្រមឥឡូវហ្នឹងគឺជូត5សន្លឹកเนาะ5សន្លឹកផៃចក្រវាលគឺ3សន្លឹក3សន្លឹកបានចក្រវាលមើលរិស័យអ្នកកើតឆ្នាំជូតតើកើតអ្វីទៅលើអ្នកកើតឆ្នាំជូតនៅក្នុងខែ11 2022នេះសូមឲ្យផៃព្រមយ៉ាងបង្ហាញផ្លូវហើយបើសិនជាមានអ្វីខុសឆ្គងសូមឲ្យព្រះយាភិភេកមានវិធីកែខៃឲ្យកូនចៅទាំងអស់គ្នាសាធុ5សន្លឹកម៉ែមើលឲ្យទាំងអស់សុខភាពការងារលុយកាក់ស្នេហាមើលឲ្យស្អាតអូខេណាខាតែផៃកម្មទេម៉ែຕົកទូចពេកយកដាក់កម្មទេអត់បានទេណាមកแล้วខាមកถึงមើលកងចាំនៅចាប្រាំសិលឹកមានមកសិលឹកអនណាអញ្ចឹងយើងចែកពេលដែលម៉ែមើល5សិលឹកហ្នឹងយើងចែកផៃណាអញ្ចឹងសម្រាប់អ្នកណាចង់រៀនក៏អាចរៀនបានเนาะចាំតាក់ទង inbox តខ្លួនមកម៉ែចាំម៉ែបរៀនណា
អញ្ចឹងផៃដែលនៅក្នុងដៃរបស់ចៅម៉ែបានមកហើយសម្រាប់អ្នកដែលកើតឆ្នាំជូតគឺបានព្រះម៉ែធរណីតែម្ដងណាខាអញ្ចឹងមានន័យថាដួងរបស់អ្នកកើតឆ្នាំជូតនៅក្នុងខែ11ព្រះម៉ែធរណីកំពុងការពារឃុំដួងចតាចង់បានអ្វីគិតអ្វីប្រាថ្នាអ្វីទៅបួងសួងដល់ព្រះម៉ែធរណីណាការពារដួងខ្លាំងមែនតែនណាចង់បានទាំងអស់ហើយខ្លួនស្រីចិត្តជាប្រុសបើជាមនុស្សប្រុសក៏ចិត្តក្លាហានមែនតែនហ៊ានហ្នឹងគឺខ្លាំងក្លាជាងប្រុសក្តីណាហើយមានគោដៅច្បាស់លាស់មែនតែនគោដៅបានចុចរៀបរយអស់ទៅហើយនឹងដាក់ចិត្តដាក់កាយធ្វើនៅក្នុងវេលាលឿនបំផុតនេះដោយមិនអាចអ្នកដតីទៅផ្លែងទៅដោះដូរបានឡើយគឺព្រមនឹងប្រយុទ្ធទៅហើយណានឹងមានការត្រូវត្រៀមធ្វើដំណើរឆ្លងទ្វីបឆ្លងតំបន់ណាអាចនឹងបានទៅយ៉ាង 100% តែម្ដងណាជាមនុស្សគោរពវិន័យគឺជាមនុស្សដែលមានវិន័យនៅក្នុងខែ11នេះពីមុនអត់មានវិន័យទេតែឥឡូវនេះគឺមានវិន័យចូលដេកមកប្រហែលនឹងរៀបចំវិន័យឲ្យខ្លួនឯងតែម្ដងណាអញ្ចឹងផៃវាប្រែប្រួលដូចគ្នាហើយស្រឡាញ់កិត្តិយសកន្លែងហ្នឹងណាអញ្ចឹងការណែនាំការប្រើជីវិតវិញគឺកុំឲ្យទៅយកចិត្តកូនចៅពេកអ្នកណាចង់នៅមួយយើងនៅអ្នកណាចង់ទៅក៏ទៅកុំងល់កុំវល់អានេះគឺផៃនេះសៀជាមួយកូនចៅណាគឺខូចខាតជាមួយរឿងបរិវារចាយលុយទៅលើបរិវារអញ្ចឹងអ្នកណានៅមួយយើងសុបាយចិត្តឲ្យគេនៅអ្នកណាមិនសុបាយចិត្តនៅមួយយើងដេញគេទៅកន្លែងហ្នឹងកុំឲ្យងល់ឲ្យសោះកន្លែងហ្នឹងណាហើយកុំទៅចាយលុយប្រទេសប្រដាសទៅលើបុតបរិវារកន្លែងហ្នឹងអាហ្នឹងមួយដែរតែគេហាមណាអញ្ចឹងស្រឡាញ់កិត្តិយសជាពិសេសកន្លែងហ្នឹងណានឹងមានឲ្យឆ្លងតំបន់ឆ្លងទ្វីបចង់ឯងចង់ទៅនេះចង់ទៅនោះខែ11នឹងវាយត្រាប៉ាសពតចេញទៅណាក៏មិនដឹងដែរអាហ្នឹងអញ្ចឹងវាមានដំណើរចេញទៅណាតមកពាក់ព័ន្ធនឹងសុខភាពរបស់ពួកយើងហ្នឹងអ្នកដែលគាត់ជូតទាំងអស់គ្នាកូនកូនជូតម៉ែទាំងអស់គ្នាហ្នឹងគឺនឹងមានហើយជួយដៃជួយជើងជួយភ្នែកស្វាងស្វាងមើលចង្អាយ5ម៉ែត្រតែមើលបានហើយនៅក្នុងខែ11ហ្នឹងដល់ពេលដែលមើលឆ្ងាយ10ម៉ែត្រនោះព្រាកអស់លីងអាហ្នឹងអញ្ចឹងណាញ៉ាំករ៉ុតតិចទៅញ៉ាំអីឆ្ងាញ់ឆ្ងាញ់សើមឲ្យខ្លួនឯងតិចទៅញ៉ាំស្វាយទុំទៅណាហើយមានកាត់លំអដឹងអត់កាត់លំអរោលនេះរោលនោះបទាតាអីកើតឡើងអញ្ចឹងអនាម័យឲ្យបានត្រឹមត្រូវរក្សាអនាម័យខ្លួនឯងណាកុំឲ្យខ្លួនឯងនឹងខ្វះអនាម័យអូខេជាពិសេសអវយវៈផ្លូវភេទរបស់ពួកយើងនឹងលាងសម្អាតឲ្យស្អាតណាប្រើប្រេនវិមានរចនានៅក្នុងការលាបសេរ៉ូមអនាម័យស្ត្រីការពារខ្លួនឲ្យរៀបរយណាខាហើយអ្នកណាមកខ្ចីលុយហាមឲ្យហាមទៅជួយយកអាសាគេនៅក្នុងខែ11ហាមគេវាយគ្នាគេឆ្លោះគ្នាទៅតបទៅតទៅជួយគឺគេវាយត្រូវឯងកន្លែងហ្នឹងគេគប់មកដុំអត់ចឹងទៅណាគឺពេលដែលយើងទៅជួយគេរឿងគ្នាគេកំពុងឆ្លោះគ្នាយើងក៏ទៅមើលអញ្ចឹងណាក៏គេដាក់មកដុំថ្មទៅបែកក្បាលអញ្ចឹងទៅអាហ្នឹងអញ្ចឹងណាទៅទួគ្រោះជំនួសគេអូខេណាគឺការហាមហើយជាមនុស្សម្នាក់បើជាស្រីវិញចង់បួងសួងចង់បានកូនក៏បានកូនចង់បានបែបណាក៏បានបែបហ្នឹងតាមសេចក្តីប្រាថ្នារបស់ខ្លួនឯងទាំងអស់ព្រោះព្រះម៉ែធរណីមកឃុំដូចជាតាអញ្ចឹងឱកាសដ៏ល្អរត់ទៅបួងសួងព្រះម៉ែធរណីឲ្យហើយណាចាបនគ្រូបាទអាចារ្យដែលការពារឃុំដូចជាតារបស់ពួកយើងហើយចង់ធ្វើការអ្វីដែលនៅក្នុងជំរឿដួងចិត្តចង់ធ្វើការអ្វីនៅក្នុងជំរឿដួងចិត្តនឹងបានសម្រេចទាំងអស់តែម្ដងនេះគឺផៃព្រះម៉ែធរណីនេះគឺផៃព្រះអង្គណារាយណាជីគ្រុឌណានេះគឺជាព្រះអរុណទៅដឹកព្រះអាទិត្យ
ណាអញ្ចឹងគឺជាផែនដែលមានវិន័យគឺឈ្នះគ្រប់ឧបសគ្គទាំងអស់អញ្ចឹងបើសិនជាមានមាមកជ្រែកមានអ្នកចណែនរុជាក៏ចាញ់យើងកន្លែងហ្នឹងហើយបើសិនជាយើងមានរឿងក្តីក៏យើងឈ្នះយើងក៏អាចចាញ់ហើយនេះគឺគោលដៅគឺគោលដៅហ្នឹងមិនគឺមានន័យថាយើងហ្នឹងគឺជាមនុស្សម្នាក់នៅក្នុងខែ11យើងមានគោលដៅច្បាស់លាស់វាងផែនរៀបរយអស់ហើយថាយើងត្រូវធ្វើអ្វីសម្រាប់ខែ11សម្រាប់ឆ្នាំ2023នេះចូលមកដល់តែយើងរស់ស៊ីមុខរបរអីអញ្ចឹងគ្មានអ្នកណាអាចផ្លាស់ប្ដូរបានឡើយមិនថាប្រពន្ធឬក៏ប្ដីយើងឡើយគឺបើយើងបាញ់គោលដៅទៅទៅហើយសួរថាអ្នកគ្រូខ្ញុំធ្វើការងារនឹងបានអត់ខ្ញុំធ្វើទេគឺកូនបានសម្រេចចិត្តនៅក្នុងបេះដូងរៀបរយដោយមិនមានអ្នកណាមករៀបរៀងបានឡើយណាទៅហើយណាគឺសម្រេចចិត្តតែម្ដងប្រយុទ្ធបាញ់ដាក់ធ្នូទៅហើយបាញ់ហើយអញ្ចឹងខូចមួយសិលឹកទេគឺដួងរីស័យយើងល្អនៅក្នុងខែ11ណាមិនចាំបាច់បារម្ភទេញ៉ាំឲ្យឆ្ងាញ់ដេកឲ្យស្រួលឲ្យសុបាយចិត្តកុំឲ្យខ្វល់រឿងអ្វីទាំងអស់មិនចាំបាច់ខ្វល់ណាខ្វល់រឿងយើងសុខភាពយើង in up អូខេអញ្ចឹងក៏ចាំម៉ែមើលផៃចក្រវាលចង់ណែនាំអ្វីដល់អ្នកកើតឆ្នាំជុតនៅក្នុងខែ11អញ្ចឹងមកអានផៃចក្រវាល3សន្លឹកឲ្យទៀតណាខ្លាផៃចក្រវាលកំពុងប្រាប់អ្នកថាធ្វើឡងសិក្សារឿងការលងធុនឌូបានអញ្ចឹងផៃចក្រវាលកំពុងប្រាប់អ្នកថាឲ្យអ្នកសាកសិក្សាអំពីការដាក់ទុនបានដាក់ទុនហ្នឹងគឺដាក់ទុនខ្លះណាដាក់ទុនបានហ្នឹងគឺដាក់ទុនខ្លះតែមានន័យថាគឺប្រែជាអត្តន័យណាប្រាយអត្តន័យថាឲ្យអ្នកសាកលបងដាក់ទុនមុខលបងថ្មីថ្មីសាកសិក្សាការដាក់ទុនថ្មីថ្មីណាដាក់ទុនអ្វីដែលអាប់ដេតក្នុងជីវិតរបស់អ្នកដែលមានលុយចូលរាល់ថ្ងៃកុំឲ្យអ្នកនឿយហត់ខ្លាំងពេកអានេះអញ្ចឹងមានន័យអញ្ចឹងណាសាកលបងទៅសិក្សាសិនទៅណាកុំតន់ប្រញាប់ទៅដាក់ទុនណាហ្វឹកធុកវ៉ាន់ឡាវធ្វើចាចំណានបៃអេងណាអញ្ចឹងមានន័យថាហាត់វឹកហាត់រាល់ថ្ងៃអ្នកនឹងខ្លាយជាអ្នកជំនួញជំនាញដល់ខ្លួនឯងមិនចាំបាច់បារម្ភណារាវរាវនេះធ្វើចដាយខំតបនៃរឿងទីធ្វើសង្ស័យគឺឆាប់ឆាប់នេះអ្នកនឹងបានចម្លើយនៅក្នុងដួងចិត្តដែលអ្នកកំពុងសង្ស័យណាអាហ្នឹងគឺជាផែចក្រវាលបង្ហាញផ្លូវអ្នកទាំងអស់គ្នាណាខាអញ្ចឹងទាំងអស់គ្នាគឺយុទ្ធកិច្ចយកពិចារណាចាំជឿសម្រាប់អ្នកដែលកើតឆ្នាំជូតអូខេណាខាឥឡូវហ្នឹងចៅម៉ែក៏បានមើលរៀបរយអស់ហើយសម្រាប់អ្នកដែលកើតឆ្នាំជូតអញ្ចឹងខសៀអីគេចៅម៉ែក៏ប្រាប់ហើយហើយណោះអញ្ចឹងបួងសួងទេវតាអីប្រចាំឆ្នាំប្រចាំខែហ្នឹងក៏ប្រាប់ទៀតអញ្ចឹងណាអញ្ចឹងគ្រប់ពេលហ្នឹងម៉ែនឹងសាប់ផៃរហូតតែម្ដងដើម្បីអីដើម្បីឲ្យកាន់តែឆោតតែម្ដងព្រោះពេលដែលការសាប់ផៃដល់ពេលដែលមើលដួងមួយត្រូវតែសាប់អញ្ចឹងណាយើងសាប់វារហូតដើម្បីឲ្យមានកម្លាំងផលិតងានម៉ែចូលទៅក្នុងហ្នឹងគឺមានផលិតងានចូលទៅក្នុងហ្នឹងតែម្ដងអានេះគឺម៉ែមើលអំពីអ្នកដែលកើតឆ្នាំឆ្លូវតែម្ដងណាខានៅក្នុងខែ11ឆ្នាំឆ្លូវហើយចាក់កម្រាចង់ប្រាប់បែបហ្នឹងទៀតចេញមកតែម្ដងអញ្ចឹងមានន័យថាចង់ប្រាប់អ្នកជាកោឆ្នាំឆ្លូវណាម៉ែຕົកមួយសិនណាអញ្ចឹងអ្នកកោឆ្នាំឆ្លូវចូលមកសរុបការទស្សន៍ទាយទាំងអស់គ្នាអ្នកណាកោឆ្នាំឆ្លូវកូនក៏ព្រមឆ្នាំឆ្លូវរបស់ខ្លួនឯងអូខេណាខាអញ្ចឹងចៅម៉ែក៏អានដួងរីស័យសម្រាប់ខែ11ប្រចាំអ្នកកោឆ្នាំឆ្លូវ5សន្លឹកតែម្ដងណាតើខែ11គាត់ជួបរឿងអ្វីខ្លះត
រូវកែខៃដួងចិត្តារបស់គាត់ដោយរបៀបណាកន្លែងនេះសម្រាប់អ្នកកើតឆ្នាំឆ្លូវអូខេណាខាអញ្ចឹងសម្រាប់អ្នកកើតឆ្នាំឆ្លូវណាចូលមកស្ដាប់ការទស្សន៍ទាយទាំងអស់គ្នាគឺបានផៃ5សន្លឹកនៅចំពោះមុខចៅម៉ែរៀបរយអស់ហើយណាហើយចាប់ផៃចក្រវាល3សន្លឹកទៀតឲ្យទាំងអស់គ្នាអ្នកកើតឆ្នាំឆ្លូវកូនកូនឆ្លូវទាំងអស់គ្នាចូលមកសរុបការទស្សន៍ទាយជាមួយចៅម៉ែទាំងអស់គ្នាអញ្ចឹងអ្នកដែលកើតឆ្នាំឆ្លូវសម្រាប់មនុស្សស្រីក៏ដោយមនុស្សប្រុសក៏ដោយនៅទីបានលុយណាគឺរឿងលុយកាក់និងបានលុយពីស្នេហានិងបានលុយពីមនុស្សជាទីស្រឡាញ់របស់ខ្លួនឯងដូចថាយើងលែងប្តីនឹងក៏ដោយតែប្តីនឹងក៏ឲ្យលុយយើងអញ្ចឹងណាឆ្នាំឆ្នាំឆ្លូវណាដូចថាយើងលែងប្រពន្ធនឹងអញ្ចឹងតែក៏ប្រពន្ធនឹងក៏ឲ្យលុយមកចិញ្ចឹមកូនអីអញ្ចឹងទៅណាគឺបងបានលុយខ្វែកបានលុយតែម្ដងបើយើងຫາមាត់សុំអញ្ចឹងទៅយើងថាបងឥឡូវនឹងអូនត្រូវការខ្ចីបងប៉ានេះណាអូនត្រូវការចង់បានប៉ានេះអញ្ចឹងណាយើងនឹងបានលុយអ្នកកើតឆ្នាំឆ្លូវណាគឺបានលុយចូលមកបែបងាយងាយមិនចាំបាច់កង្វល់ឡើយនឹងបានលុយចូលនៅក្នុងខែ11តែម្ដងណានៅផ្ទះបានលុយធ្វើការរស់ស៊ីអ្វីក៏ដោយដែលពាក់ព័ន្ធនឹងនៅផ្ទះទាំងអស់គឺបានលុយតែម្ដងចាអញ្ចឹងនៅក្នុងសេចក្តីល្អណាព្រោះផៃល្អមាន2សន្លឹកណាប៉ុន្តែផៃកាងហ្នឹងក៏មាន2សន្លឹកដែរណាវាមានលំដាប់របស់វាណាពេលដែលគេមើលរីសេគេតែងតែចែកផៃវាឡើងមកហើយតមកនេះគឺមានន័យថាការជួយជីវិតណាអញ្ចឹងនៅក្នុងអ្នកកើតឆ្នាំឆ្លូវនៅក្នុងខែ11គាត់នឹងមានចេញទៅជួយមើលមានសេចក្តីល្អខុសប្រក្រតីនឹងមានទឹកចិត្តចេះជួយយកអាសាអ្នកដទៃច្រើនហើយបុណ្យកុសលហ្នឹងនឹងនាំមកឲ្យគាត់វិញគឺធ្វើឲ្យគាត់មានខ្លាយជាទីស្រឡាញ់របស់អ្នកផងទាំងពួងណាគឺអតីតជាតិរបស់គាត់ហ្នឹងគឺគាត់បានសាងបុណ្យច្រើនណាអញ្ចឹងនៅក្នុងខែ11គឺបុណ្យហ្នឹងនឹងនាំមកឲ្យគាត់វិញហើយអញ្ចឹងឲ្យបួងសួងណាបួងសួងព្រះអង្គសេវៈណានឹងបានសម្រាប់គ្រប់ការងារទាំងអស់ចង់លក់ដីលក់ធ្លីអីមានឱកាសលក់បានណាប៉ុន្តែឲ្យធ្វើសមាធិនៅក្នុងខែ11ដើម្បីកែដួងចិត្តាឲ្យខ្លួនឯងព្រោះខ្លួនឯងនឹងចិត្តក្តៅខ្លួនឯងនឹងចិត្តក្តៅណានៅក្នុងខែ11នេះកាចណាអញ្ចឹងទប់សម្ដីបើមានខឹងមានអន់ចិត្តជាមួយសាច់ញាតិជាមួយក្រុមគ្រួសារគឺមិនចាំបាច់និយាយអ្វីទាំងអស់ញញឹមឲ្យដើរចេញណាអានឹងគឺចង់មកហាមព្រោះអីវាកាត់ឡើងចំពោះកូនព្រោះកូនចិត្តក្តៅមែនតែនកន្លែងហ្នឹងណាហើយគុំទៅប្រញាប់ទៅធ្វើអីគឺលុយមិនចូលហាមឲ្យលុយចេញណានៅក្នុងខែ11នេះកើតឆ្នាំឆ្លូវបែកផារៈនឿយហត់អុំទុកអុំទុកហ្នឹងគឺមានន័យថាលេបទុកហ្នឹងម្នាក់ឯងណាគឺនឿយហត់មែនតែនគឺជាមនុស្សម្នាក់ដែរជាបកគោគ្រួសារគឺត្រូវតែធ្វើការរោស៊ីដើម្បីយកមកចិញ្ចឹមក្រុមគ្រួសារអញ្ចឹងបែកផារៈនឿយមែនតើណាមនុស្សប្រុសនឹងក៏នឿយដែរណាតួខុសត្រូវខ្ពស់មែនតើឈឺឆ្អឹងរាវពេញខ្លួនហើយដេកមិនសូវលក់ទេណានៅក្នុងខែ11នេះដេកមិនសូវលក់ទេគិតច្រើនកើតទុកមិនសុបាយចិត្តទេ stress migraine កើតឡើងជាក្បាលលេបថ្នាំប៉ារ៉ាទៅហីក៏ដេកអាហ្នឹងអញ្ចឹងកុំឲ្យគិតច្រើនស្ដាប់ចម្រៀងគឺជាការតបស្នងដល់ល្អបំផុតណាហាមគិតអ្វីច្រើនហាមទៅគិតរឿងបំណុលអ្វីទាំងអស់ណាគាត់ចោលកុំគិតណាលុយវាដល់វេលាវានឹងចូលមកកុំឲ្យខ្វល់ហើយទៅធ្វើបុណ្យគឺធ្វើសមាធិនៅផ្ទះបើកភ្នែកមកសមាធិ5នាទីមុនពេលចូលដេកសមាធិ5នាទីបើមិនចេះទេចូលវាមានសមាធិរបស់ចៅម៉ែ21ថ្ងៃស្រឡាញ់អេរិយាប័ត្រមួយណាក៏ទៅធ្វើសមាធិតាមនឹងបើមិនចេះភេមេតាក៏បើកសលេងចៅម៉ែស្ដាប់ភេមេតាតាមនឹងដើម្បីសើមដួងឲ្យខ្លួនឯងណាអ្នកដែលកើតឆ្នាំឆ្លូវនៅក្នុងខែ11នេះណា
អញ្ចឹងខ្លួនឯងនឿយទៅយាយបែកផារ៉ាណាហើយហាមឲ្យគេខ្ចីដូចដាច់ខាតបើគេខ្ចីអត់សងហ្មងណាមិនបាច់ទៅទីអីអ្នកណាទេនៅឲ្យឈ្ងៀមទៅមិនបាច់កំរើកអញ្ញាញ៉ៃទេនឹងអត់មានបណ្ណាចាយប៉ុណ្ណឹងសិនទៅអត់មានបញ្ញាប់ទៅដាក់ទុនអ្វីទាំងអស់នៅក្នុងខែ11នេះអានឹងខហាមព្រោះដួងយើងកំពុងធ្លាក់ទៅហើយអានឹងអញ្ចឹងតែវានៅក្នុងសេចក្តីល្អវាមិនរហូតទៅដល់មានឬមានរ៉ាយធំដុំឡាយមិនមានហើយណាប៉ុន្តែវាមានខសៀហើយក៏វាមានខល្អរបស់វាដែរអញ្ចឹងចាំឲ្យអានឲ្យអស់ឲ្យទាំងអស់គ្នាណាសុខភាពនិយាយហើយហើយមែនអត់ដេកមិនលក់ទេកើតទុកបក់មិនហើយអានឹងប៉ុណ្ណឹងតមកផៃចក្រវាលកំពុងណាចង់ប្រាប់អ្នកទាំងអស់គ្នាអ្វីខ្លះផៃចក្រវាលណាគឺកំពុងប្រាប់ថាម៉ៃអានសិនណាលៈធិញតួទុនដើមខងធើលងពលៀនเป็นคนใหม่ได้เลยផៃចក្រវាលកំពុងប្រាប់អ្នកថាអ្នកដែលកើតឆ្នាំឆ្លូវនៅក្នុងខែ11នេះគឺសូមអ្នកបោះបង់រូបរាងកាយចិត្តវិញ្ញាណដែលជាភាពចាស់កម្រិលនឹងចោលណាដើម្បីក្លាយជាមនុស្សថ្មីចាប់ផ្ដើមថ្មីណាអានឹងអញ្ចឹងណាព្រោះរូបរាងកាយចាស់របស់យើងហ្នឹងគឺយើងចូលចិត្តជួយយកអាសាគេវិលលើសវិកើនໄປរហូតដល់យើងធ្វើខុសឆ្គងចំពោះខ្លួនឯងអានឹងសម្រាប់អ្នកកើតឆ្នាំឆ្លូវណាផៃចក្រវាលខ្ទាតមកអានេះណាខ្ទាតមកតែម្ដងអានេះអាម៉ៃសាប់ទៅវាខ្ទាតចេញមកម៉ៃទុកអត់មានយកទៅទុកចូលទៅក្នុងផៃវិញទេឈុតវាទេគឺបើកឲ្យហ្មងណាធ្វើមិនចាំពេនតងមឿនខុនអឿនលើយណាធ្វើសម្បួនបែបលាវនៃបែបទីធ្វើពេនគឺអ្នកមិនចាំបាច់ទៅព្រៀបបដូរខ្លួនឯងជាមួយអ្នកដទៃឡើយព្រោះអ្នកគឺបរិបូរនៅក្នុងចិត្តវិញ្ញាណរបស់យើងរៀបរយហើយគឺខ្លួនអ្នកគឺជាអ្នកហ្នឹងគឺល្អទៅហើយតែគ្រាន់តែផ្លាស់ប្ដូរចិត្តគំនិតកុំឲ្យចិត្តគំនិតទៅជួយយកអាសាគេជួយគេភ្លេចខ្លួនឯងអាហ្នឹងវាខុសឆ្គងនឹងអត់អញ្ចឹងចក្រវាលប្រាប់ហើយណាថឹងเวลาแล้วที่เธอต้องค้นหาความหมายของชีวิตชายช่วงเวลานี้ทําสมาธิเพื่อเข้าถึงความจริงอันสูงสุดคือปราบគេហៅថាដល់វេលាដែលអ្នកត្រូវតែស្វែងរកគោលដៅក្នុងជីវិតរបស់អ្នកប្រើពេលវេលានេះទៅធ្វើសមាធិដើម្បីទៅដល់ការពិតដែលខ្ពស់បំផុតដែលអ្នកត្រូវការឃើញអត់គឺវាប្រកបគ្នាមែនតែនផៃផៃអត់ជាកុហកអីហ្នឹងអត់គឺពូចៅម៉ែរៀនមកគាត់ជាកុហកអីអញ្ចឹងមានន័យថាអ្នកដែលកើតឆ្នាំឆ្លូវកំពុងកើតទុកអញ្ចឹងឲ្យផ្លាស់ប្ដូរអេរីយ៉ាបាត់របស់ខ្លួនឯងនៃការរស់នៅណាសម្រាប់អ្នកដែលកើតឆ្នាំឆ្លូវណាលើម៉ែមើលឲ្យហើយហើយអញ្ចឹងសម្រាប់មើលមិនតាន់អីកូនកោម្លៃមើលម្ដងទៀតដើម្បីឲ្យគឺជាណែវថាប្រើជីវិតនៅក្នុងខែ11នេះឥឡូវនឹងម៉ែមើលឲ្យឆ្លូវខាលម្ដងគឺភារៈមិនเหนื่อยណោះឆ្នាំខាលម្ដងឆ្នាំខាល for in love ក្រៃបងឆ្នាំខាលព្រីមកើតស្នេហាផ្អែមល្ហែមម្ដងណា for in love for in love ឆ្នាំខាលឆានយ៉ាងដែរด้วยอ่ะឆានយ៉ាងដែរ for in love ด้วยค่ะตอนนี้ฉันต้องการความรักច
ឆ្នាំខាលណាយូណៃចាមកលេខដល់ខាលណាហើយឆ្នាំខាលខែ11មានអ្វីកើតឡើង5សន្លឹក Full in love ដល់ហើយមកឆ្វាតម្ដងមិនមកច្រើនម្លេះឆ្នាំខាលអើយឆ្នាំខាលដៃមិនលក់បោកមិនហើយមើលបាត់ផាយឲ្យមើលចាំតិចទីបាត់ផាយឲ្យមើលសិនឆ្នាំខានะคะคุณ for in love นะคะคุณใหม่ๆนะคะអ្នកណាកាលឆ្នាំខាใหม่ๆនឹងបានความรักនឹងបានក្តីស្រឡាញ់ដែលត្រូវចិត្តមែនតើពេញចិត្តហ្មងគឺពេញចិត្តមនុស្សព្រមម្នាក់ហ្នឹងពេញចិត្តនៅអ្វីដែលគេមានទាំងអស់តែម្ដងអានេះអញ្ចឹងណាគឺពេញចិត្តណាណារកមកគឺស្រឡាញ់មែនតើពេញចិត្តមែនតើ full in love បេះដូងនឹងអត់ត្រូវការលុយទេត្រូវការក្តីស្រឡាញ់ណាសម្រាប់អ្នកមេម៉ាយព្រោះឃើញអ្នកមេម៉ាយចេញមកអញ្ចឹងសម្រាប់អ្នកមេម៉ាយណាខានឹងបានក្តីស្រឡាញ់ណាដែលសំចិត្តសំប្រាថ្នាដែលខ្លួនឯងតន្ទឹងរង់ចាំចង់បានគូក្រងចង់បានមនុស្សព្រមម្នាក់នឹងដែលសង្ហាណាយកមកធ្វើប្តីណានឹងបានសំតែម្ដងណាខាលណាខាអញ្ចឹងហើយបើសិនខ្លួនឯងមេម៉ាយនឹងមានហើយទៅខែ11នឹងមានហើយណាត់គ្នាទៅដេកជាមួយគ្នាអីអញ្ចឹងទៅណាសម្រាប់ខ្លួនឯងដែលមានប្តីគឺខ្លួនឯងនឹងស្វីតជាពិសេសតែម្ដង full in love តែម្ដងពិភពលោកនឹងវាស៊ីចម្ពូអស់ហើយណាអត់ខ្វល់រឿងអីទេខ្វល់រឿងប្តីស្រីម្ដងណាគឺដេកមិនលក់បក់មិនហើយទេគិតតែរឿងស្នេហាព្រោះភ័យស្នេហាឡើងមក3សន្លឹកឯណោះណាស្នេហាណាឡើងមក3សន្លឹកអញ្ចឹងទៅគឺទាយតែរឿងស្នេហាឲ្យដោយសារវាបង្ហាញបែបហ្នឹងណាអញ្ចឹងយើងក៏អានតាមហ្នឹងហើយខ្លួនឯងនៅក្នុងខែ11នេះបើសិនជាអ្នកហ្នឹងគាត់ជាស្រីណាគាត់ជាស្រីគឺគាត់ជាមនុស្សស្រីម្នាក់ដែលឆ្លងកាត់ឧបសគ្គរៀបរយអស់ហើយឈឺចាប់រាប់ម៉ឺនកំបិតคล้ายជាមនុស្សស្រីដ៏ឆ្លៀសវៃវៃឆ្លាតបត់បែនគ្រប់កលៈទេសៈទាំងអស់នៅក្នុងខែ11សម្រាប់អ្នកកើតឆ្នាំខាលអញ្ចឹងអ្នកកើតឆ្នាំខាលហ្នឹងគឺគាត់ឈឺចាប់ឆ្អែតអីហ្នឹងអញ្ចឹងណាប៉ុន្តែអ្វីដែលគាត់ត្រូវការគឺ for in love របស់គាត់មកដល់ហើយគូព្រេងរបស់គាត់មកអញ្ចឹងជួបឯមានហើយជួបឯអញ្ចឹងក៏ទៅចោះកូនណាកូនពេញចិត្តកូននៅលីវកូនទៅតែកុំឲ្យប៉ះពាល់ប្តីគេទៅបានហើយហ្នឹងអត់ហ្នឹងអញ្ចឹងណាហើយទី2ទៀតមានការអភ័យទោសឲ្យស្វាមីដែលយើងបានលែងលះអីចឹងទៅគឺក៏យើងនិយាយគ្នាត្រូវគ្នាអីចឹងទៅណាវានឹងកាត់ឡើងណាហើយសម្រាប់សុខភាពវិញគឺដេកអត់លក់ទេមានធ្វើដំណើរច្រើនពួតរាវពេញខ្លួនអស់ហើយឈឺថ្មិញណាខាឈឺថ្មិញវាយប្រហែលដបងក៏ឈឺថ្មិញដែរយល់អត់នឹងទៅធ្វើថ្មិញម៉ែមើលយ៉ាងយូរ2ថ្ងៃឯងកូនស្រីវថ្មិញទៅទៅឯណាកូនទៅធ្វើឲ្យណានេះណាណាអញ្ចឹងទៅគឺកូនតាមមាត់តាមសម្ដីតិចទៅកុំឲ្យកាចពេកកុំឲ្យមោហោកុំឲ្យខឹងសម្បារហូតទៅដល់ខុសឆ្គងប៉ះដួងចិត្តារបស់ខ្លួនឯងនឹងមានម្ចាស់កម្មពៀមកដូចគ្នាណាអញ្ចឹងទៅស្នេហាមនុស្សប្រុសដែលចូលក្នុងឆាកជីវិតរបស់ពួកយើងនេះណាស្ដាប់ណាអញ្ចឹងមនុស្សប្រុសដែលចូលក្នុងជីវិតរបស់យើងដែរយើងមេម៉ាយហ្នឹងគឺស្រឡាញ់យើងណានឹងអត់ស្រឡាញ់យើងដោយស្ដេចគ្រូស្រឡាញ់យើងកាកៃមកដណ្ដើមទៅហ្មងអត់និយាយច្រើនទេអានឹងអញ្ចឹងណាអើដែលលក់បោកមិនហើយសម្រាប់នៅប្រុសវិញណាគឺនឿយហត់កើតទុកហ៎អត់សុបាយចិត្តទេមានអារម្មណ៍ថា stress ណាហើយទទួលខុសត្រូវ back ផារៈទទួលខុសត្រូវណាអញ្ចឹងអ្នកដែលគាត់នៅក្នុងជាមនុស្សស្រីក៏ដោយជាមនុស្សប្រុសក៏ដោយឆ្នាំខាលនេះខែ11នេះគឺគាត់ទទួលខុសត្រូវខ្ពស់ណាហើយញ៉ាំអាហារសូមប្រយ័ត្ន
ប្រយ័ត្នមិនគឺប្រយ័ត្នអាហារណាដែលឆៅឆៅញ៉ាំអ៊ុយស្ទើអ៊ុយអីធ្វើឲ្យចុកពោះរាករូសអីចឹងក្អួតចោលកើតឡើងសម្រាប់សុខភាពណាគឺពុលអាហារមានជាតិពុលនៅក្នុងខ្លួនអញ្ចឹងពុលអាហារក្អួតចោលអញ្ចឹងណាអញ្ចឹងសូមរក្សាខ្លួនប្រុងប្រយ័ត្នខ្លួនដែរសម្រាប់អ្នកមេម៉ាយនិងមាន full in love ត្រឡប់មកវិញណាចង់បានអ្នកណាក៏បានដូចចិត្តតែម្ដងណាអញ្ចឹងមនុស្សប្រុសចូលឲ្យជ្រើសរើសនៅក្នុងខែ11នេះគឺមាន2នាក់ទី1រៀងខ្មៅខ្មៅតិចទៅទី2សង្ហាសស្អាតទៅអានឹងអញ្ចឹងណាអញ្ចឹងក៏យើងយកអ្នកណាឲ្យសំជាមួយយើងកទីកទឿក្បាលពោះរត់ដេញចោលមិនតាន់កូនកុំយកវាទៅប្តីយល់ទេដេញវាទៅវិញទៅណាអានឹងណាប្រុសចូលក្នុងជីវិតយើងច្រើនតិចឲ្យយើងរើសព្រោះយើងមិនម៉ាយអានឹងអញ្ចឹងអ្នកកាត់ឆ្នាំខាណាខាហើយដឹងទៅហើយណាការពារខ្លួនឯងមើលថែខ្លួនឯងឲ្យបានល្អនឹងអត់កុំទៅចិត្តទន់ពេកយើងអត់ព្រោះយើងជាមនុស្សស្រីឆ្លៀសវៃនៅក្នុងការជ្រើសរើសហើយព្រោះអីស្នេហាធ្វើឲ្យយើងឈឺចុកចាប់ឆ្អែតអស់ហើយអានឹងអញ្ចឹងណានៅក្នុងខែ11នេះយើងវាឆ្លៀសវៃវាឆ្លាតហើយជាមនុស្សដែលភ្ញាក់រលឹកហើយអានឹងព្រោះអីគេវាយធ្វើបាបយើងឆ្អែតទៅហើយណាអីមើលស៊ីតាន់បើផងផៃចក្រវាល3សន្លឹកទៀតវត្តឌីចាបងបុរាណសវត្តីខាបងកន្ធាអញ្ចឹងម៉ៃអានឲ្យស្ដាប់ណាចាផៃវាបើខ្លួនឯងនេះធ្វើធម្មតាធុកយ៉ាងថាធ្វើផៃយាយាមជីងម៉ៃគឺអ្នកធ្វើបានគ្រប់យ៉ាងបើអ្នកព្យាយាមមែនអត់ផៃទៅសារយើងឃើញអត់ព្រោះអីយើងជាមនុស្សម្នាក់ដែលពុះពេញដោយសតិបញ្ញាព្រោះនៅក្នុងខែ11បញ្ញាវាឡើងមកនឹងអត់ចេះគិតចេះប្រចារណាយល់ទេថាប់ឆ្នាំអញ្ចឹងខែឆ្នាំក្រោយទុនសាយមកយើងជោគជ័យកាន់តែខ្លាំងយល់អត់ថឹងវេលាแล้วที่เธอต้องคุณหาเป้าหมายของชีวิตของเธอใช้เวลานี้ไปทําสมาธิเพื่อเข้าถึงความจริงอันสูงสุดគឺដល់វេលាដែលអ្នកត្រូវតែធ្វើសមាធិណាដែលទៅស្វែងរកណាគោលដៅក្នុងជីវិតរបស់ខ្លួនឯងធ្វើសមាធិទៅដើម្បីបានចំណេះដឹងចេញមកពីការធ្វើសមាធិរកគោលដៅដែលខ្ពស់បំផុតដែលអ្នកត្រូវការដែរវេលាបៃសនុកับเพื่อนๆដែរហើយចាអញ្ចឹងគឺយើងនឹងអត់សូវមានមិត្តទេណាអញ្ចឹងយើងក៏ទៅរាប់អានមិត្តបន្តិចទៅអ្នកដែលឆ្នាំខាលណាយើងទៅរាប់អានមិត្តយើងទៅសនុកមួយមិត្តយើងខ្លះទៅសប្បាយមួយមិត្តណាត់មិត្តភ័ក្ដិញ៉ាំបាយផឹកស៊ីអីខ្លះទៅដើម្បីឲ្យមានភាពរីករាយឲ្យជីវិតយើងមានความកតឺរឹងរននឹងមកវិញកន្លែងហ្នឹងណាអាហ្នឹងគឺចក្រវាលហាចក្រវាលមិនហាមឯចក្រវាលប្រាប់យើងឲ្យណែនាំយើងឲ្យទៅធ្វើនៅក្នុងខែ11នោះអញ្ចឹងម៉ែមើលឲ្យខ្ញុំខាចាប់រៀបរួចអស់ហើយអញ្ចឹងសម្រាប់អ្នកណាមើលមិនទាន់ចូលមកមើលឡើងម្ដងទៀតអូខេណា